ចិត្តអើយសែននឹងដាល់ចន់ដែលក្លៀនប្រសរសាខ្មែអាសរសាខ្មែញាយយោមកហើយខ្មែក៏ខ្លួនហើយនាំទាសាសាដើម្បីជួយជាតិនិងជួយសាសនាអើយបានកោរាក៏សុវណ្ណាកិនអើយបានកោរាក៏សុវណ្ណាកិនThank you.